ទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់វគ្គទី2សម្រាប់កម្មវិធីជជែកពីច្បាប់ដែលនៅក្នុងសប្តាហ៍នេះលើកយកនៅប្រធានបទគឺនីតិវិធីនៃការលែងលះហើយគ្រូគឺយើងបានលំអិតបន្ថែមខ្លះៗជុំវិញទៅនឹងការបែងចែកទ្រព្យក៏ដូចជាបែងចែកកូនអញ្ចឹងនៅក្នុងវគ្គនេះនាងខ្ញុំសូមបន្តពិភាក្សាទៅលើអានិថាជានីតិវិធីក្នុងករណីដែលគាត់មានសម្បល់ពីវិពាត្រូវក្នុងករណីតិវិធីបែបណាហើយបើក្នុងករណីគាត់ជាប្តីប្រពន្ធប៉ុន្តែគ្រាន់តែត្រឹមបានរៀបការតាមប្រពៃណីតែគ្មានការចុះសម្បល់ពីវិពាត្រូវមានការអនុវត្តតាមនីតិវិធីបែបណាទៀតជួបជាមួយនឹងលោកមេធាវីជាបន្តលោកមេធាវីយើងចូលដល់វគ្គនេះគឺចង់ជជែកពាក់ព័ន្ធជាមួយនឹងនីតិវិធីនៅក្នុងករណីរៀបអពីវិពាលែងនេះអាចថាមានសម្បត់នឹងអសបត់នេះសាមញ្ញទៅគឺមួយស្របច្បាប់មួយទៀតគ្រាន់តែតាមប្រពៃណីទេចង់លក្ខណៈដំបូងនេះគឺចង់ឲ្យលោកមេធាវីបញ្យលអំពីនីតិវិធីលែងលះក្នុងករណីដែលមានសបត់អពីពីពីត្រូវឆ្លងកាត់ដំណាក់កាលបែបណាខ្លះបាទអរគុណវគ្គមុនយើងបានធ្វើការបែងចែកការលែងលះដោយមានការព្រមព្រៀងហើយនឹងការលែងលះដែលគ្មានការព្រមព្រៀងឥឡូវយើងចូលទៅដល់នីតិវិធីនៃការលែងលះអីដូចកញ្ញាបានចោទសួរអំញមិញថាតើការលែងលះដែលចោះសម្បត្តិពាពាបាទណាការលែងលះដោយមានសម្បត្តិពាពាអញ្ចឹងនៅក្នុងនេះខ្ញុំនឹងធ្វើការបែងចែកឲ្យដាច់ពីគ្នា3បាទទី1យើងអាចនិយាយថាការលែងលះសម្រាប់ក្នុងករណីដែលប្តីនិងប្រពន្ធហ្នឹងគាត់គ្មានសម្បត្តិពាពាគ្មានសម្បត្តិពាពាយើងអាចចែកជា2ទៀតទី1គាត់គ្មានសម្បត្តិពាពាហើយគាត់គ្មានកូនគាត់គ្មានបំណុលរួមហើយនឹងគាត់គ្មានទ្រព្យសម្បត្តិរួមដែលនាំឲ្យមានវិវាទអាហ្នឹងក្នុងករណីមួយហើយហើយមួយទៀតគាត់គ្មានសម្បត្តិអពាហ៍ពាហ៍ហើយមានន័យថាគាត់អត់ចុះសម្បត្តិអពាហ៍ពាហ៍ហើយប៉ុន្តែគាត់មានកូនមានកូនជានីតិជនគាត់មានទ្រព្យសម្បត្តិរួមហើយនឹងគាត់មានបំណុលរួមដែលនាំឲ្យមានវិវាទហើយមួយទៀតគឺគាត់បានចុះសម្បត្តិអពាហ៍ពាហ៍ត្រឹមត្រូវអញ្ចឹងទីមួយយើងនិយាយអំពីនីតិវិធីនៃការលែងលះពាក់ព័ន្ធទៅនឹងអពាហ៍ពាហ៍ដែលបានចុះបញ្ជីត្រឹមត្រូវព្រោះវិជាប្រវត្តិយើងពេលខ្លះគាត់សម្គាល់ទៅលើការរៀបអពាហ៍ពាហ៍គាត់សម្គាល់ទៅលើតែការរៀបចំពិធីជប់លៀងបាទបែបប្រពៃណីអញ្ចឹងបែបប្រពៃណីនៅក្នុងច្បាប់มันបានកំណត់ទេបានកំណត់ទេឬយើងរៀបការមិនប្រហែលថ្ងៃអានឹងវាស្អាតដែរទៅតាមលទ្ធភាពបងប្អូនធ្វើទៅតាមប្រពៃណីប៉ុន្តែដើម្បីឲ្យអពាហ៍ពិពាហ៍មួយនឹងវាពេញលេញទៅតាមលក្ខខណ្ឌច្បាប់នោះអពាហ៍ពិពាហ៍នឹងវាត្រូវគេហៅត្រូវប្រកបទៅដោយអង្គ4ទី1ត្រូវដាក់ពាក្យសុំរៀបអពាហ៍ពិពាហ៍ត្រឹមត្រូវទៅឃុំសង្កាត់ឯកតរនៅហើយទី2ត្រូវប្រកាសគេឲ្យប្រកាសមុននឹងរៀបអពាហ៍ពិពាហ៍គេឲ្យប្រកាសគេហៅប្រកាសអពាហ៍ពិពាហ៍ជួនដំណឹងសាធារណៈហ្នឹងអំពីការរៀបពីពីរយៈពី10ថ្ងៃបន្ទាប់មកគេឲ្យចុះសម្បត្តិអាពីពីពីឬគេឲ្យចុះកិច្ចសន្យាពីពីនឹងមួយទៀតគេហៅចុះបញ្ជីអាពីពីនេះចំពោះមុខមន្ត្រីត្រានកោឋានហ្នឹងបើកាលណាយើងធ្វើទៅតាមលក្ខខណ្ឌទាំង4ហ្នឹងបាននាំឲ្យពីពីរបស់យើងមានអានុភាពចា៎ឥឡូវពាក់ព័ន្ធទៅនឹងថាប្រសិនបើពីពីរបស់យើងមានលក្ខខណ្ឌទាំង4ហ្នឹងហើយអញ្ចឹងអាមានលក្ខខណ្ឌទាំង4ហ្នឹងហើយដែលយើងហៅថាអាពីពីដែលមានចុះសម្បត្តិអាពីពីទាំងទៅវាសាមញ្ញដែលយើងច្រើននិយាយថាមេតាស៊ីវិលចា៎ហ្នឹងមេតាស៊ីវិលអញ្ចឹងនីតិវិធីគឺមានចែងនៅក្នុងក្រមរដ្ឋប្រវេណីតើទៅទៅនឹងនីតិវិធីនៃការលែងលះទី1ប្តីឬប្រពន្ធដែលមានបំណងនៅក្នុងការលែងលះគាត់អាចដាក់ពាក្យបណ្ដឹងទៅក្រមឧស្សាហឃុំសង្កាត់គឺបណ្ដឹងទៅក្រមឧស្សាហឃុំសង្កាត់តែសំដៅសួរថាតើក្រុមឧស្សាហឃុំសង្កាត់នៅពេលដែលបានទទួលពាក្យបណ្ដឹងលែងលះពីវិគីណាមួយតើក្រុមឧស្សាហឃុំសង្កាត់នោះគាត់មានសិទ្ធិសម្រេចឲ្យគេលែងលះឬក៏មានសញ្ញាអីដែរអញ្ចឹងនៅក្នុងច្បាប់គឺមិនផ្ដល់
សមត្ថកិច្ចឲ្យក្រមរក្សាឃុំសង្កាត់នឹងសម្រេចទេអញ្ចឹងក្រមរក្សាឃុំសង្កាត់នៃលំនៅរបស់ភៀកគីដែលចង់លែងលះនោះនៅពេលដែលទទួលពាក្យបណ្ដឹងហើយក្នុងរយៈពេល15ថ្ងៃក្រោយពេលដែលគាត់បានទទួលពាក្យបណ្ដឹងសុំលែងលះគាត់ត្រូវធ្វើការផ្សះផ្សាចា៎អញ្ចឹងឃុំសង្កាត់មានសមត្ថកិច្ចទៅរឿងធ្វើការផ្សះផ្សាទេអញ្ចឹងគាត់អាចហៅភិក្ខុប្តីឬប្រពន្ធនឹងមកធ្វើការផ្សះផ្សាផ្សះផ្សាម្ដងជាពីរដងអញ្ចឹងទៅប្រសិនបើភិក្ខុនៅតែមិនត្រូវរូវគ្នាទៀតបើសិនបើគាត់ផ្សះផ្សាទៅគាត់សះជាជាមួយគ្នាមានន័យថាវាអត់មានរឿងកើតឡើងទៅទៀតទេវាចប់ប៉ុន្តែបើសិនបើផ្សះផ្សាទៅគាត់អត់ត្រូវគ្នាដដែលមានន័យថាគាត់នៅតែថាទៀមទាលែងលះដដែលអញ្ចឹងក្រមរក្សាឃុំសង្កាត់នោះត្រូវបញ្ជូនពាក្យបណ្ដឹងនោះទៅតុលាការដែលមានសមត្ថកិច្ចនេះទី1គាត់អាចបណ្ដឹងទៅក្រមរក្សាឃុំសង្កាត់ទី2គាត់បើគាត់មិនប្រឹងទៅក្រមរក្សាឃុំសង្កាត់ក៏បានគាត់ប្រឹងទៅតុលាការហ្មងបាទហើយតុលាការនេះគឺអាចប្រឹងទៅតុលាការគេហៅលំនៅនៃចុងចំណោយក៏បានលំនៅឋានរបស់ដើមចោតក៏បានដែរអានេះពាក់ព័ន្ធទៅនឹងច្បាប់ស្តីពីឋានៈបុគ្គលគឺកំណត់អំពីលំនៅទាំងពីរយើងចង់ប្រឹងទៅលំនៅឋានខាងប្រុសក៏បានប្រឹងទៅលំនៅឋានដែរអញ្ចឹងប្រឹងផ្ទាល់ទៅតុលាការក៏បានហើយតឡាការនៅពេលដែលបានទទួលពាក្យបណ្ដឹងហើយក៏តឡាការចាប់ផ្ដើមនីតិវិធីចា៎ធ្វើការផ្សះផ្សាដែរអញ្ចឹងតឡាការក៏មិនមែនថាដាក់ពាក្យបណ្ដឹងទៅភ្លាមគឺសម្រេចឲ្យលែងលះឲ្យភ្លាមនេះគឺគាត់ព្យាយាមបាទព្យាយាមធ្វើការផ្សះផ្សាសម្រាប់រួមរវាងភាគីបាទពីព្រោះកណាចំណងឲ្យចំណងអពាហ៍ពិពាហ៍វាបែកបាក់ច្រើនទៅអាហ្នឹងវាយូរមើលទៅក្នុងសង្គមមួយប្រសិទ្ធបាទវាប៉ះពាល់ទៅដល់សុខុមាលភាពវាប៉ះពាល់ទៅនឹងភាពសុខសាន្តរបស់កូនបាទហ្នឹងហើយវាប៉ះពាល់ទៅនឹងអាហ្នឹងដែរអញ្ចឹងតឡាការក៏គាត់ព្យាយាមផ្សះផ្សាវាលើកលែងទៅគាត់អស់លទ្ធភាពក្នុងការផ្សះផ្សាតែនេះជានីតិវិធីនៃការលែងលះសម្រាប់អភិភិយាដែលមានច្បាស់បាទដែលមានចុះសមត្ថភាពត្រឹមត្រូវក្នុងករណីនេះបើសិនជាភាគីម្ខាងនៅតែដាច់អាហង្ការមិនព្រមលែងលះចំណុចហ្នឹងតើតឡាការគាត់នៅតែពិចារណារកនីតិវិធីបែបណាទៀតដើម្បីបដិសេធចំណុចអភិភិយានេះបើសិនបើភាគីម្ខាងគាត់ចង់លែងហើយម្ខាងទៀតគាត់ថាគាត់ដាច់ខាងគាត់អត់លែងលះបាទនេះតឡាការគាត់ត្រូវពិចារណាមើលទៅលើថាតើស្ថានភាពអភិភិយនឹងវាដល់ចំណុចមួយដែលគេហៅមិនអាចផ្សះផ្សាបានវាឈានទៅដល់ការបែកបាក់ហើយបាទអញ្ចឹងក្រុមតឡាការក៏មិនអាចទៅផ្គុំមនុស្ស2នាក់ដែលដល់ចំណុចមួយដែលអស់មនុស្សចេតនាជាមួយគ្នាហ្នឹងទៅឲ្យនៅជាមួយគ្នាទេអញ្ចឹងគាត់អាចពិចារណាទៅលើមកព្រោះពេលខ្លះបើតឡាការសម្រេចថាអ្នកនោះចង់លែងហើយអ្នកនេះអត់ចង់លែងហើយឲ្យទៅជាសម្រេចមួយថាអត់ឲ្យលែងទេអញ្ចឹងឲ្យគាត់រស់នៅជាមួយគ្នាវាអាចនឹងកើតមាននៅអំពើហិង្សាឬអាចកើតមានអីនៅក្នុងពេលអនាគតព្រោះនៅពេលដែលគាត់រស់នៅជាមួយគ្នាដោយការពេញចិត្តណាអញ្ចឹងជាទូទៅការអនុវត្តជាក់ស្ដែងនេះក៏ឡងមកខ្ញុំធ្លាប់ជួបទីជាងកម្រឲ្យតែមានភិក្ខុស្នើសុំលែងលះឲ្យតឡាការគាត់ពិចារណាអំពីមូលហេតុហ្នឹងចា៎បាទហើយដូចខ្ញុំបានជម្រាបខ្ញុំព្រោះពេលខ្លះអត់មានមូលហេតុគឺគេលែងគ្នាបានឯងមានន័យថាម៉េចដោយសារអីដោយសារគាត់ថាគាត់អស់មនុស្សចេតនាការរស់នៅជាមួយគ្នាជាប្តីប្រពន្ធហ្មងអញ្ចឹងគាត់សុំលែងលះហ្មងចាំមនុស្សចេតនាក្នុងករណីបើសិនជាដំណាក់ការនីតិវិធីនៃការជំនុំជម្រះសັບតែភិក្ខុដែលមិនព្រមលែងក៏អត់ព្រមចូលទៅតាមការស្នើសុំតាមការកោះហៅអីជាដើមតើតឡាការលោកនឹងប្រានីតិវិធីបែបណាដែរបើនៅតែមាននីតិវិធីបាទពីព្រោះអាចថាភិក្ខុនឹងគិតໄວ້ពីនីតិវិធីហើយតឡាការមិនអាចចេញសាលក្រមបានទេចាពីព្រោះតើតើទៅនឹងសាលក្រមគេចាត់មានប្រភេទនៃសាលក្រមណាមានន័យថាសាលក្រមចំពោះមុខអញ្ចឹងសាលក្រមចំពោះមុខមានន័យថាភិក្ខុបានចូលរួមក្នុងទេវធីអញ្ចឹងបើសិនមកភិក្ខុអត់ចូលរួមអញ្ចឹងភិក្ខុខ្លះគាត់បានទទួលតំណែងហើយគាត់អត់ចូលរួមអាហ្នឹងគេចាត់ទុកថាសាលក្រមនេះចាត់ទុកថាចំពោះមុខបាទក្រមនេះចាត់ទុកថាចំពោះមុខហើយមួយទៀតបើសិនមកភិក្ខុ
គាត់បានគាត់អត់គាត់បានទូដំណឹងហើយគាត់អត់ចូលរួមដែរប៉ុន្តែគេចាត់ទុកថាសាលក្រមហ្នឹងគេអាចជាសាលក្រមមួយកបាំងមុខអញ្ចឹងក្នុងករណីខ្លះគេអាចចេញសាលក្រមមួយគេហៅសាលក្រមកបាំងមុខចាសាលក្រមកបាំងមុខមនីរវិគីគាត់បានទទួលតំណែងអំពីការធ្វើនីតិវិធីហ្នឹងប៉ុន្តែគាត់ព្យាយាមគេចបេះនៅក្នុងការចូលរួមអញ្ចឹងមានន័យថាគេអាចចេញជាសាលក្រមមួយហើយសាលក្រមកបាំងមុខឧទាហរណ៍មួយទៀតលោកមេធាវីព្រោះករណីនេះខ្ញុំបានជួបចាក់ស្ដែងច្រើនដែរឧទាហរណ៍ថាក្នុងករណីប្តីប្រពន្ធនេះគាត់បានរស់នៅបែកគ្នាយូរឆ្នាំហើយភាគីម្ខាងអាចថាចុះចោលឬក៏គាត់ចាប់ផ្ដើមមានដៃគូថ្មីបន្តទៀតហើយគាត់ក៏អត់តបបានលែងលះទេប្តីរស់នៅដោយប្តីភរិយារស់នៅដោយភរិយាប៉ុន្តែនៅពេលដែលដឹងថាភាគីម្ខាងទៀតគាត់មានបញ្ហាគាត់ចុះចោលជាដើមយើងបានដាក់ពាក្យទៅមូលដ្ឋានហើយតើកន្លែងហ្នឹងវាអាចធ្វើឲ្យភាគីម្ខាងទៀតអាចទៅបង្កើតចំណងពាក្យពាក្យផ្សេងទៀតបានទេខណៈដែលយើងអត់ទាន់បានដាក់ពាក្យបណ្ដឹងបដាច់ចំណងពាក្យពាក្យនៅឡើយនោះតើករណីនេះគាត់មានចំណងពាក្យពាក្យជាមួយគ្នាដែរមានបាទប្រសិនបើគាត់មានចំណងពាក្យពាក្យពីមុនមិនទាន់រលាយហើយប្រសិនបើគាត់ទៅចុះគេឲ្យចុះបញ្ជីពាក្យពាក្យថ្មីទៀតអានោះគេហៅទ្វេពន្ធភាពមានន័យថាមានចំណងពីរហើយអ្នកដែលមានចំណងអាពាហ៍ពិពាហ៍ពីមុនមិនទាន់រលាយហើយគាត់ទៅរៀបអាពាហ៍ពិពាហ៍ជាមួយនឹងបារោះឬស្ត្រីដទៃដែលចំណងអាពាហ៍ពិពាហ៍ពីមុនមិនទាន់រលាយហើយគាត់ទៅរួមសេវនាកិច្ចជាមួយនឹងបារោះឬស្ត្រីដទៃអានោះអាចពាក់ព័ន្ធទៅនឹងបទល្មើសផាត់អញ្ចឹងមានន័យថាដើម្បីឲ្យស្របច្បាប់លុះត្រាតែគាត់បានដាក់ពាក្យបណ្ដឹងទៅតុលាការដើម្បីឲ្យតុលាការគេផ្ដាច់ចំណងអាពាហ៍ពិពាហ៍សិនដើម្បីគាត់អាចទៅរៀបអាពាហ៍ពិពាហ៍ថ្មីទៀតបានដែលឡាយមួយទៀតតាកតើងទៅនឹងថាតាកតើងទៅនឹងករណីដែលកញ្ញាលើកឡើងមិញបើសិនមកក្នុងករណីដែលគាត់អត់មានចំណងអភិភិយទេពួកអ្នកខ្លះអញ្ចឹងនៅតាមជួនបតមួយចំនួនវាច្រើនអញ្ចឹងគឺគាត់ចុះចោលលំនៅសង្វាសហើយគាត់ទៅមានប្តីឬក៏ប្រពន្ធថ្មីមួយទៀតទៅដោយមិនទាន់បំពេញនីតិវិធីកាលែងលះសំណួរសួរថាតើវាមានបតលំនៅទ្វេពន្ធភាពឬក៏មានបតលំនៅផាត់ដែរអានេះតាមស្មារតីច្បាប់គឺវាអត់មានទ្វេពន្ធភាពទេដោយសារអីដោយសារតែគាត់មិនមានចំណងអាពាហ៍ពិពាហ៍ពេញលេញតាមផ្លូវច្បាប់ហើយការអនុវត្តជាក់ស្ដែងនេះដោយសារយើងអត់មានច្បាប់ស្ដីអំពីអានិតិសង្វាសការរស់នៅរាល់ថ្ងៃដែលអត់មានសម្បត្តិអាពាហ៍ពិពាហ៍គេហៅជាការរស់នៅបែបអានិតិសង្វាសមានន័យថាអត់ចុះសម្បត្តិអាពាហ៍ពិពាហ៍បាទអញ្ចឹងមានន័យថាប្រសិនបើគាត់អត់មានចំណងអាពាហ៍ពិពាហ៍ករណីខ្លះគាត់ចុះចេញរៀងខ្លួនអត់មានបញ្ហាអីទេចា៎បាទពីព្រោះគាត់អត់មានចំណងហើយបើគាត់នៃដូចខ្ញុំលើករណីទី1គាត់មានចំណងអញ្ចឹងបើគាត់មានចំណងគាត់ត្រូវផ្ដាច់ចំណងហ្នឹងសិនចា៎បាទហើយអញ្ចឹងបានថាពេលខ្លះអ្នកខ្លះគាត់ចេះទៅរំខានភាគីម្ខាងទៀតនៅពេលដែលគាត់បានគេហៅបែកអានិតិសង្វាសណាអានេះគេហៅបែកលំនៅឋានអានិតិសង្វាសមានន័យថាគាត់បែកលំនៅឋានអានិតិសង្វាសអ្នកខ្លះគាត់ចេះទៅជាយាមទៅរំខានភីគីម្ខាងទៀតនៅពេលដែលភីគីម្ខាងទៀតគាត់រៀបអពាហ៍ពិពាហ៍អីជាដើមអញ្ចឹងបើយើងមើលពីចំណងមានន័យថាគាត់អត់មានទេគាត់អត់មានចំណងឯងអញ្ចឹងគាត់យកស្អីដែលទៅតវ៉ាទៅលើភីគីម្ខាងទៀតហ្នឹងគាត់អត់មានទេចាចាអញ្ចឹងបន្ទាប់ជាមួយនឹងពាក់ព័ន្ធជាមួយនឹងការបែកបាក់ឬក៏លែងលះដោយគ្មានជាប់សម្បត្តិពីពីហ្នឹងនីតិវិធីហ្នឹងយើងផ្ដោតចេញពីចំណុចណាដែលអាចទៅក្នុងករណីប្រៃប្រពន្ធនឹងគាត់ចង់លែងលះគ្នានោះលោកវិធីបាទតាកតឹងទៅនឹងការលែងលះដែលគ្មានសវរភាពីហើយក្នុងនេះដូចខ្ញុំជម្រាបមិញយើងធ្វើការបែងចែកជា2ទី1ការលែងលះដោយគ្មានសវរភាពីហើយអត់មានជាប់ចំណងទាំងអស់ចា៎មានន័យថាគ្មានចំណងអភាពីគ្មានជុំជីអភាពីហើយគ្មានកូនគ្មានបងប្អូនរួមគ្នាទាំងអស់ចា៎បាទអញ្ចឹងបើសិនមកក្នុងស្ថានភាពនេះ
ដូចខ្ញុំនិយាយថាអត់មានច្បាប់ណាដែលចែងអំពីនីតិវិធីនៃការលែងលះបែបហ្នឹងទេប៉ុន្តែយើងលើកឡើងអំពីការអនុវត្តជាក់ស្ដែងកន្លងមកប្តីប្រពន្ធក៏ច្រើនតែដឹកដៃគ្នាទៅណាក៏ដឹកដៃគ្នាទៅឃុំសង្កាត់នេះសំនួរសួរថាតើឃុំសង្កាត់ហ្នឹងគាត់អ្នកមានសមត្ថកិច្ចសម្រេចឲ្យលែងទេថាអត់ទេគាត់និយាយថាគាត់ទៅឃុំសង្កាត់គាត់អាចបង្ហាញវិឆន្ទៈរបស់គាត់បាទបង្ហាញវិឆន្ទៈថាគាត់លែងរួមរស់នៅជាមួយគ្នាប្រិយប្រពន្ធហើយឃុំសង្កាត់ហ្នឹងក៏ឡងមកទៅគាត់ធ្វើកំណត់ហេតុមួយយ៉ាងទៅបាទធ្វើកំណត់ហេតុគាត់ថាជាសក្ខីកម្មមួយឯងដែលបង្ហាញថាបើសិនបើបរោះឬនារីហ្នឹងគាត់ទៅមានប្តីមានប្រពន្ធថ្មីកុំឲ្យមានការទៅរំខានអីជាដើមប៉ុន្តែដូចខ្ញុំនិយាយយ៉ាងថាគាត់អត់មានចំណងទេបើគាត់គាត់តែចេញពីគ្នាក៏អត់មានអត់មានបញ្ហាបាទអត់មានព្រោះគាត់អត់មានចំណងចុះក្នុងករណីគាត់មានចំណងវិញបាទមួយទៀតបើគាត់ករណីគាត់មានចំណងដែលត្រូវតែទៅលែងលះនៅតុលាការដដែលនោះប៉ះសិនបើគាត់មានកូនអូអត់ទៅបីគាត់អត់ចុះបាទទៅបីគាត់អត់ចុះសុពលរាពីក៏ដោយប៉ុន្តែក្នុងសានភាពខ្លះគាត់មានកូនជាអនីតិជនករណីខ្លះគាត់មានបំណុលរួមដែលត្រូវទទួលត្រូវរួមគ្នាហើយករណីខ្លះគាត់មានទ្រព្យសម្បត្តិរួមដែលត្រូវបែងចែកទៀតអញ្ចឹងគាត់ត្រូវតែដាក់ពាក្យបណ្ដឹងទៅតុលាការប៉ុន្តែសំដៅសួរថាតើពាក់ព័ន្ធទៅនឹងការលែងលះលាការគេនឹងពិចារណាទៅលើការលែងលះឧបមាថាឥឡូវនៅក្នុងពាក្យបណ្ដឹងរបស់គាត់គាត់សរសេរកម្មធរចាសូមផ្ដាច់ចំណងអពាហ៍ពិពាហ៍រវាងឈ្មោះនេះឈ្មោះនេះណាសូមផ្ដល់អំណាចបេបាគ្រប់គ្រងកូនអញ្ចឹងចំណុចទី1ដែលតាក់ទងទៅនឹងសូមផ្ដាច់ចំណងអពាហ៍ពិពាហ៍នោះតុលាការប្រកាសជាច្រានចោលហើយពីព្រោះគាត់អត់មានចំណងប៉ុន្តែតុលាការគេអាចសម្ដែងពាក់ព័ន្ធទៅនឹងរឿងផ្សេងពាក់ព័ន្ធទៅនឹងរឿងកូនថាតើការផ្ដល់អំណាចមេបាហ្នឹងទៅលើកូនហ្នឹងឲ្យទៅឪពុកឬក៏ឲ្យទៅម្ដាយចា៎បាទហើយតាកតើទៅនឹងបំណុលរួមត្រូវបែងចែកម៉េចអ្នកណាទទួលត្រូវម៉េចហើយពាក់ព័ន្ធទៅនឹងទ្រព្យសម្បត្តិរួមត្រូវបែងចែកម៉េចជាដើមចា៎គេអាចសម្រេចពីហ្នឹងពីព្រោះអាតាកតើទៅនឹងការសម្រេចអំពីការផ្ដល់អំណាចមេបានេះគឺមានតែតុលាការទេចុងក្រោយសំខាន់ជារួមយើងលោកមេធាវីបានបែងចែកអំពីការលែងលះដោយមានសបអពីពីនិងគ្មានសបអពីពីប៉ុន្តែតាមរយៈប្រសាទរបស់លោកមេធាវីបានបញ្ជាក់ថាទោះបីមានមិនមានក៏ដោយឲ្យតែមានចំណងនៅតែទៅតុលាការដដែលទេតាលោកមេធាវីមានផ្ដាល់មានអ្វីជាយោបល់បន្ថែមទៀតជូនទៅដល់ប្តីប្រពន្ធនិយាយសាមញ្ញឲ្យគាត់មានភាពងាយស្រួលក្នុងករណីដែលគាត់រៀបអពាហ៍ពិពាហ៍ហើយគាត់ត្រូវតែទៅចុះសបអពាហ៍ពិពាហ៍ឬក៏យ៉ាងណាហើយប្រយោជន៍សំខាន់អ្វីខ្លះដែលពីគីទាំងពីរទទួលបាននៅពេលដែលគាត់រៀបអពាហ៍ពិពាហ៍ទៅតាមច្បាប់ដែលបានកំណត់បាទអរគុណពាក់ព័ន្ធទៅនឹងបញ្ហានេះជាការផ្ដល់អនុសាសន៍របស់ខ្ញុំទី1ភាគីដែលនឹងរៀបអពាហ៍ពិពាហ៍ជាមួយគ្នាគាត់ត្រូវយល់ថាតើធ្វើម៉េចដើម្បីឲ្យអពាហ៍ពិពាហ៍របស់គាត់មានអានុភាពអញ្ចឹងដើម្បីឲ្យអពាហ៍ពិពាហ៍របស់គាត់មានអានុភាពដូចខ្ញុំបានជម្រាបពីខាងដើមទី1ត្រូវដាក់ពាក្យសុំរៀបអពាហ៍ពិពាហ៍ទី2ត្រូវជូនដំណឹងឯកសារធានណាពាក់ព័ន្ធទៅនឹងអពាហ៍ពិពាហ៍រយៈពេល10ថ្ងៃទី3ត្រូវចុះហើយចុះកិច្ចសន្យាអាពាហ៍ពិពាហ៍ហើយនឹងចុះបញ្ជីអាពាហ៍ពិពាហ៍នៅចំពោះមុខមន្ត្រីអត្រានគរឋានដើម្បីឲ្យអាពាហ៍ពិពាហ៍នឹងវាមានអានុភាពហើយនៅពេលដែលអាពាហ៍ពិពាហ៍របស់គាត់មានអានុភាពវាមានផលប្រយោជន៍ច្រើនបាទមិនមានន័យថាយើងអ្នកខ្លះគាត់គិតថានៅពេលដែលចុះសុពតអាពាហ៍ពិពាហ៍ទៅនៅពេលដែលមានអ៊ីតាស៊ីវិលទៅគាត់ពិបាកនៅក្នុងការលែងលះគ្នាអីជាដើមខ្ញុំគិតថាបញ្ហានេះគាត់នេះការលើកឡើងមួយប៉ុន្តែផលប្រយោជន៍វិញគឺការចុះសុពតអាពាហ៍ពិពាហ៍ត្រឹមត្រូវយើង
ទទួលបានផលប្រយោជន៍ខាងផ្លូវច្បាប់ច្រើនជាងបើពីព្រោះថាទោះបីយើងចុះសវត្ថិភាពពីក្រោយបើយើងលែងលះគ្នាក៏នៅតែលែងលះបានដែរវាដូចតែគ្នាទេបាទហ្នឹងហើយដូចគ្នាមិនមែនថារៀបអភិភិយហើយដល់ពេលដល់ដំណាក់កាលមួយអភិភិយត្រូវបែកបាក់ហើយដោយសារតែអូចុះសវត្ថិភាពពីហើយគេថាអូអត់អាចលែងបានទេអាហ្នឹងអត់ទេឲ្យតែយើងមានមូលហេតុដូចខ្ញុំបាននិយាយដែរមួយយើងលែងនៅស្ម័គ្រចិត្តមួយយើងលែងដល់មានមូលហេតុហ្នឹងទៅបាទអញ្ចឹងផលហើយផលប្រយោជន៍មួយទៀតពាក់ព័ន្ធទៅនឹងការចុះសវត្ថិភាពពីនេះសំខាន់ណាស់ទីមួយយើងបានបង្ហាញអំពីអីយើងបានបង្ហាញអំពីដែលចំណងបាទចំណងផ្លូវច្បាប់ច្បាប់របៀបប្តីជាប្តីជាប្រពន្ធចំណងផ្លូវច្បាប់មួយទៀតយើងបង្កើតគេហៅបង្កើតញាតិពន្ធគេហៅចំណងញាតិនៅពេលដែលគាត់រៀបអាពាហ៍ពិពាហ៍ទៅគាត់នឹងមានឪពុកក្មេកគាត់មានម្ដាយក្មេកគាត់មានប្អូនថ្លៃបងថ្លៃញាតិហ្នឹងវាកើតពីចំណងអាពាហ៍ពិពាហ៍ហ្នឹងឯងអាហ្នឹងគេហៅថាញាតិគេហៅញាតិពន្ធហើយមួយទៀតវាពាក់ព័ន្ធទៅនឹងទ្រព្យបាទពាក់ព័ន្ធទៅនឹងទ្រព្យពេលខ្លះបើសិនបើនៅពេលដែលប្តីឬក៏ប្រពន្ធក៏ទទួលមរណភាពហើយអញ្ចឹងគាត់ប្រសល់នៅមរតកប្រហែលគាត់ប្រសល់នៅដីគាត់ប្រសល់នៅទីហើយហើយភិក្ខុដែលនៅរស់ហ្នឹងជាប្តីឬប្រពន្ធនៅរស់ហ្នឹងទៅទាមទារចំណែកមរតកហ្នឹងដែលអាងថាគាត់ជាប្តីឬជាប្រពន្ធអញ្ចឹងតឡាកាគេនឹងពិចារណាថាតើដើម្បីឲ្យគេទទួលស្គាល់ការបែងចែកទ្រព្យហ្នឹងទៅឲ្យគេពិចារណាថាតើគាត់ជាចុះសម្បត្តិពីពីអីបាទពីព្រោះគាត់មិនមែនចេះតែទៅអាហាងបាទនេះអញ្ចឹងវាមានផលប្រយោជន៍ច្រើនទាក់ទងទៅនឹងការចុះបញ្ជីពីពីចាចាសូមអរគុណលោកមីពីសម្រាប់ការបកស្រាយយ៉ាងក្បោះក្បាយជុំវិញទៅនឹងប្រធានបទនៅសប្តាហ៍នេះគឺពាក់ព័ន្ធជាមួយនឹងនីតិវិធីនៃការលែងលះហើយយើងបានលំអិតបន្ថែមទាំងពីការបែងចែកទ្រព្យបែងចែកកូននិងនីតិវិធីក្នុងករណីមានសម្បត្តិពីពីនិងគ្មានសម្បត្តិពីពីជារួមសម្រាប់អ្នកច្បាប់សម្រាប់ពិធីការនីដែលបានស្ដាប់ប្រសាសន៍លោកមេធាវីហើយគ្មានបីក្រៅពីការជំរុញឲ្យបងប្អូនប្រជាពលរដ្ឋធ្វើអ្វីទៅតាមច្បាប់ដែលបានកំណត់គឺបានន័យថាគ្រប់គូស្វាមីភរិយាបើសិនជាគាត់រៀបការយូរហើយក៏ដោយប៉ុន្តែអត់ទាន់មានសម្បត្តិពីពីគឺយើងអាចទៅចុះសម្បត្តិអភិភិយបានព្រោះថាអត់មានការកំណត់ហួរការបរិច្ឆេទទេហើយអ្នកដែលរៀបការស្មីថ្មោគឺងាយស្រួលមែនទែនព្រោះថាជាទូទៅសង្កេតពេលខ្លះការហើយមិនទាន់ផងគឺមន្ត្រីគាត់ទៅដល់ផ្ទះដើម្បីយកនៅឯកសារផ្ដល់នៅសេវាសាធារណៈជូនដល់បងប្អូនប្រជាពលរដ្ឋភាពស្របច្បាប់នេះគឺផ្ដល់មកវិញនៅអ្វីដែលជាភាពយុត្តិធម៌សម្រាប់ប្តីនិងប្រពន្ធនៅក្នុងករណីណាមួយដែលយើងមិនអាចនៅជាមួយគ្នាទៀតបានប្រិមត្តទ្រទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកនៅក្នុងកម្មវិធីជជែកពីច្បាប់របស់ BTV នៅក្រៅនេះយើងខ្ញុំទាំងពីរអ្នករួមនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា